ជំរាបសួរបងប្អូនអ្នកគ្នាថ្ងៃនេះអ្នកខ្ញុំកន្ធាគឺមកតតែម្ដងមកដល់ទឹកដីសៀមរាបនៅស្រុកនៅព្រះដាក់ស្រុកអន្ទីស្រីខេត្តសៀមរាបតែម្ដងបងប្អូនអ្នកគ្នាឆ្ងល់ទេហេតុអីអ្នកថាតែនិយាយថាកាកាហ្នឹងដាំរយៈពេល2ឆ្នាំផ្លែមែនអត់ផ្កាមែនអត់ឬដីមែនអត់អូខេថ្ងៃនេះដោះស្រាយចម្ងល់របស់បងប្អូនអ្នកគ្នាគឺមកមើលផ្ទាល់តែម្ដងគឺនេះមើលដីបងប្អូនអ្នកគ្នាមើលដីគឺដាំនៅព្រះដាក់តែម្ដងគឺដីខ្សាច់ទេហើយនេះគឺដើរផ្លឹបព្រឹស្រែតែផ្ទាល់តែម្ដងលើព្រឹស្រែគាត់ដាំគ្នាដល់ចន្លោះទេលក្ខណៈគាត់ថាម្ចាស់អ្នកដាំហ្នឹងគឺប៉ែកម្មុកជាមួយនៅកកាគាត់ដាំហើយអាយុកកានេះគឺតិចតែមួយឆ្នាំទេបងប្អូនអ្នកគ្នាតែមកមើលកាបងប្អូនអ្នកគ្នាមើលកាកាតាមម៉េចនេះគឺផ្កាឡើងសុះតែម្ដងគឺផ្កាឡើងសុះតែម្ដងអាយុតិចតែមួយឆ្នាំទេគឺផ្កាឡើងសុះហើយនៅខាងក្រោមវិញផ្កាផ្លែគឺតាក់មែកឡើងសុះតែម្ដងហើយបងប្អូនអរគ្នាមើលដីបើនិយាយពីមើលដីខ្ញុំចង់ប្រាប់បងប្អូនថាគ្នាថាគឺដីខ្សាច់ទេគឺជាប្រភេទដីខ្សាច់ហើយយើងមើលទៅថាដាំអីដែលចង់អត់កើតទេប៉ុន្តែមើលផ្កាមើលផ្លែមួយឆ្នាំទេបងប្អូនអរគ្នានេះគឺកាកាវពូជចំផុននឹងរបស់ក្រុមហ៊ុនតាមលេខកាកាវគឺយើងនាំមកពីខេត្តតរតែម្ដងហើយបងប្អូនអរគ្នាខាងក្រុមហ៊ុនមានការទទួលទិញផលផ្លែត្រឡប់មកវិញអញ្ចឹងបងប្អូនទាំងអស់គ្នាចង់បានពូជកាកាដែលសុទ្ធល្អហើយដាំឆាប់បានផលនិងមានអាយុកាលដល់60ឆ្នាំអាចទៅតមនីខ្ញុំបានគុណធានលេខទូរស័ព្ទគឺ0774 7575នេះដែរអរគុណច្រើន